ធ្លាក់ទឹកយើងបានហាលបានអីទេវាបណ្ដាលឲ្យខូចបដាងអញ្ចឹងយើងត្រូវដោះមើលវាថាតើវាចូលដល់កម្រិតណាអីចឹងយើងត្រូវចាំថារាល់ខ្ចៅឬប៊ូតុងបឡុងដែលចាប់នៅលើម៉ាស៊ីនហ្នឹងជាប្រភេទinox អញ្ចឹងវាអត់ឆក់ជាមួយមេដែកទេពេលដែលយើងដោះយើងត្រូវមានការប្រុងប្រយ័ត្នដោយសារវាអាចជ្រុះបាត់ពេលយើងដោះយើងត្រូវទប់ហើយគឺមានអីត្រូទុកដាក់ជ្រុះបួលព្រោះថាចៅវាអាចជ្រុះហើយចំពោះចំណុចនេះគឺត្រូវជាមួយនឹងកូនសោលេខ15យើងមូលវាមកអានឹងមូលផ្ទុយពីធម្មតាយើងមូលមកឆ្វេងចូលអញ្ចឹងពេលដែលយើងដោះគឺយើងមូលវាទៅខាងស្ដាំប៉ុណ្ណឹងមកយើងគ្រាន់តែបង្ហើបដើម្បីដោះខាងក្រោយទេយើងអត់ដោះចេញតែហ្មងទេយើងដោះតែប៉ុណ្ណឹងមកយើងអាចដាក់ខ្លាញ់ទៅបានហើយចំពោះចំណុចនេះយើងត្រូវប្រើសោតាន់នេះសោប្រភេទនេះអត់ត្រូវទេទៅយកសោប្រភេទមួយទៀតយើងដោះត្រូវពេលសោប្រភេទផ្កាច័ន្ទនេះយើងដោះចំណុចនេះគឺយើងដោះដើម្បីដាក់ខ្លាញ់នៅក្នុងបដាងដៃរវៃនប់នេះជើងពីកាបូន
ตัวมาติดយើងដកទាំងនេះយើងនឹងឃើញចំណុចត្រង់នេះគឺមានម្ដងបាទឃើញទេស្ងួតចាស់ហ្នឹងដោយសារគាត់ធ្វើធ្លាក់ទឹកហើយតែអញ្ចឹងខ្លាញ់វាអត់ទៅមានខ្លាញ់អត់ទៅមានអញ្ចឹងយើងត្រូវដាក់ខ្លាញ់បន្ថែមដើម្បីឲ្យវារវៃទៅងាយស្រួលពេលយើងដាក់ខ្លាញ់វាយើងកុំដាក់ច្រើនពេកយើងដាក់ល្មមបានហើយដោយសារយើងដាក់ច្រើនពេកវាបណ្ដាលឲ្យហៀប្រឡាក់ជាល្អម៉ាស៊ីនប្រភេទនេះយើងកុំលាងវាក្នុងករណីហ្នឹងយើងមិនបាច់លាងវាទេដោយសារខ្លាញ់វានៅក្នុងហ្នឹងវាអត់ទៅណាទេយើងដាក់បន្ថែមនៅបានមិនបានថាដាក់បន្ថែមតែខ្លាញ់ហ្នឹងវានៅតិចអញ្ចឹងយើងដាក់បន្ថែមទៅល្អជាងយើងលាងវាកាលណាយើងលាងអញ្ចឹងវាអស់ខ្លាញ់ពីក្នុងបដាងហើយក្នុងបដាងយើងពិបាកឆ្កឹះដាក់ណាយើងឆ្កឹះអត់ត្រូវដាក់អត់ត្រូវក៏វាអត់ល្អដែរអញ្ចឹងយើងដាក់បន្ថែមល្អជាងយើងលាងនេះបដាងដៃអញ្ចឹងនៅក្នុងបដាងហ្នឹងវាមានខ្លាញ់របស់វាស្រាប់ហើយនៅក្នុងបដាងហ្នឹងគេមានខ្លាញ់គេស្រាប់ហើយខ្លាញ់ហ្នឹងវាអត់ងាយចេញមកក្រៅទេតែក៏ងាយចូលទៅដែរយើងគ្រាន់តែបន្ថែមទៅកន្លែងដែលចំណុចណាដែលវាមើលទៅវាស្ទើរទៅខ្លាញ់យើងត្រូវថែមនេះលើចេះតោះមកយើងដាក់វាទៅវិញសំខាន់នៅចំណុចដៃហ្នឹងគឺយើងត្រូវការប្រើច្រើនអញ្ចឹងបើសិនជាត្រង់ហ្នឹងអត់សូវមាន
ចំណុចនេះគឺនៅខាងលើនេះវាមានពងឲ្យយើងមើល dương rất vía rất mồm mà là cái nào giờ khoang tới người ta biết đánh sai trái được sao trái với tôi tiếng về không có đầy thôn phi và hiến nhưng mà tình dương tiếp dương đo đặt lành cho được nè rồi xa cái này dương đã hơi rồi đã lành cái nó chơi một cái nó bị ọt trọ thì chẳng hiện phảiประหยัดvề làยังเรียบโจงนั้นแต่ซายืงอ่างถ้าจงตัววิจงđểยืงnó bị chọแต่เนี่ยอดชอđã tới chụp rồi chẳng phảiประหยัดđây là trú nó cứ tập chôm nó bắt lẹ tới trường cá việc lẹ bắt trường hồ của bão nó chẳng còn bắt thằngประหยัด
rất là mồm là giờ tăng cái kia đã rồi việc bách rồi có trụ hào giấy nhưng chập ra một cung bị trôi mình đấy dương mua rồi mua tờ lọc cầu chơi mình mua trôi mà càng chui rồi chuối này ní lấy chập sầm lặt mẹp dương chập tục việc cầm ao việc là bột dương rất tầng tay tới tầng là mố mà nó vô tầng khlang bàn để xa cường ở đấy vì thời ca mồm tôi là vì thông phế dương của ba đỏ của ba ra tôi là vì tôi dương mưa tầm nào chơi với tầm nào dương mình ai chơi thở phá này tầm nào hết từ chân đi châu đây một xe thì ai khôi snai chơi ai trụนี่เราจะมาจองคราวให้นี่สำหรับตุกเบียร์nhưng đã đại giờ rồi xa mưa nó dương trời đã pre tăng lớn nó trâu mình có mó yên trời đã pre này bật hẻm chị ông Priya bây giờ
ឧទាហរណ៍នេះសម្រាប់ត្រីទាញធំតូចដើម្បីឲ្យវាជួយដើម្បីកុំឲ្យដាច់ខ្សែ